บ่าจังมันจีบปัญหาไว้ดีบ่าให้ไงได้โกไปคืออัตราประไอสิทธันอาควาเคียวจุดเด้บ่าคือสถานเลยบ่าครองเนียพีเอาไว้ทิมคือประไอประบ่าข่าวอาควาโซข่าวปอกคิวตัดบิดโยกตัดดองบ่าเรดลี่เฮงเนี่ยจำตีบ่าตรงโกไปกัมพูชีบ่านี่บ่าจังบ่าเยยูทูបាទជំរឿជាតិព្រៀងណាបាទកែបាល់ដងចេញពីជើងរបស់ក្រុមគោព្រៃកម្ពុជាបាទប្រកួតនេះគឺហៅថាប្រកួតត្រូវតែឈ្នះហើយបានដាច់ខាតសម្រាប់គោព្រៃដើម្បីបង្កើតប្រវត្តិសាស្ត្ររបស់ខ្លួននៅក្នុងបាទទឹកដីកម្ពុជារបស់ខ្លួនតែម្ដងក្នុងនាមជាម្ចាស់ផ្ទះត្រូវឡើងវគ្គពាក់កណ្ដាលផ្លេចព្រាត់ឲ្យបានក្រដាការឡើងវគ្គផ្លេចព្រាត់លើកដំបូងរបស់កម្ពុជាគឺនៅក្នុងឆ្នាំ2019ដែលក្នុងប្រទេសហ្វីលីពីនអលនេះបើកឆាកតែម្ដងឱកាសរបស់មានណាទៅអត់រួចទេបាទបើកឆាកជាបន្តបាល់ចំណេញកាត់មកលើអូសល់មួយសល់សល់នេះសុករីបាទតាំងមុនឆៃបិទខាងក្រោមឱកាសរបស់មីយ៉ាន់ម៉ាឱកាសមីយ៉ាន់ម៉ាកាត់មកកណ្ដាលទប់មួយសិនបញ្ជូនឆ្វេងដាច់ល្អណាស់ឱកាសមីយ៉ាន់ម៉ាទៅអត់ផុតពីរ៉េនលីហេងអូយរ៉េនលីហេងថ្ងៃនេះសង្គ្រោះបាល់ពីរបាល់ល្អមែនតែនបាទទាត់ផ្ដាច់មួយសិនអើយយល់ផ្ដាច់មិនផុតឱកាសរបស់មានម៉ាទាត់ស្ដាប់មួយទៀតអូយចូលមីយ៉ាម៉ានាំមុខកម្ពុជាមួយគ្រាប់មុននៅនាទីទី13ដោយការសុទ្ធមួយជើងយ៉ាងល្អបាទនេះលោកខ្ញុំយឺតបាទកីឡាករកម្ពុជាឃ្លីអត់ផុតបាទកីឡាករលេខ10បាទហែនតេតអ៊ុងបាទទាត់ល្អមែនតើបាទគាត់យកមុំដៃស្ដាំបាទរបស់លីហេងបាទមួយគ្រាប់នាំមុខមុនបាត់ទៅហើយបាទដូចមានការទង្គិចក្នុងតែក្រុមជំនឿជាតិចង់បានទេបាទគឺចង់ឈ្នះអីយ៉ាផ្លាត់ទៅទៀតហើយមីយ៉ាន់ម៉ាបោះមកស្លាប់ខាងឆ្វេងលឿនលឿនលឿនណាឱកាសរបស់មីយ៉ាន់ម៉ាឱកាសរបស់មីយ៉ាន់ម៉ាទាញផុតមួយកាត់មកកណ្ដាលទប់មួយសិនទៅអត់ផុតបាទបាល់តាមីយ៉ាន់ម៉ាមិនទាន់បានដល់ឡើយទេបាទបញ្ជូនខ្លីខ្លីបាទអាយយោផ្លាត់ស្នៀតឱកាសរបស់មីយ៉ាន់ម៉ាអូយកន្លែងនេះគ្រោះថ្នាក់ណាបាទនេះហើយបាទគឺជាការលេងបៀលអាប់បាទតែផ្លាត់ស្នៀតបាទទាញកម្លាំងកីឡាករបាទមីយ៉ាន់ម៉ាឡើងអត់ផុតបាទសំណាងហើយបាទនៅសល់ខ្សែការពារបាទតាំងប៊ុនឆៃបាទដែលបានស្លាយបាល់កុំអីហ្នឹងបាទកីឡាករលេខ10បាទអែនតេតអ៊ុងបាទអាចធ្វើឲ្យកម្ពុជាបាទគ្រោះថ្នាក់ខ្សែជាថ្មីម្ដងទៀតបន្ទាប់ពីការសុទ្ធមួយគ្រាប់បាទអីយ៉ាផ្លាត់ស្នៀតទៀតហើយឱកាសរបស់មីយ៉ាន់ម៉ាបោះផុតអស់លីងណាន់ឡងឱកាសរបស់បាទអែនតេតអ៊ុងបាទអែនតាត់អងនេះបាទគឺឱកាស2 3សាហើយបាទប៉ុន្តែគាត់សុទ្ធបានតែមួយគ្រាប់បាទទៅលើក្រុមជំនឿជាតិកម្ពុជាបាទយ៉ាងមិនចេះបាទបាទរ៉េតលីហេងមានឱកាសរបស់មីយ៉ាន់ម៉ាសម្រុកមកវិញទាញទាញហើយក៏ទាញទៀតឱកាសរបស់មីយ៉ាន់ម៉ាសម្លឹងរកគ្នាគ្នាបោះមកស្លាបខាងឆ្វេងសិនលេង1 1មីយ៉ាន់ម៉ាអស់មកខាងក្នុងមីយ៉ាន់ម៉ាអស់មកខាងក្នុងតាត់ឆ្វេងទៅជាមួយនឹងតាំងប៊ុនឆៃបាល់នៅលើដបូលទូកតាត់ឆ្វេងមួយទៀតអូហយបាទឥឡូវឱកាសបាល់ជ្រុងមីយ៉ាន់ម៉ាលើកមកក្នុងកាត់កន្លែងនេះមួយទៀតគ្រាប់ទី2ចូលមីយ៉ាន់ម៉ាបន្ថែមការនាំមុខទៅលើក្រុមគោព្រៃកម្ពុជានៅនាទីទី38ដោយកីឡាករតេតហែនសូក្រុមភៀវមីយ៉ាន់ម៉ាសប្បាយចិត្តខ្លាំងមែនតើបាទដែលអាចរកគ្រាប់បាល់បានបន្ថែមមួយគ្រាប់ទៀតទៅលើក្រុមគោព្រៃកម្ពុជាដែលជាការលេងសាតភីសបាទពីក្រុមជម្រើសជាតិមីយ៉ាន់ម៉ាបាទលើកមកក្នុងខ្សែការពារលេខ3សល់ជើងឆ្វេងហក់កាត់បាល់បញ្ចូលទីបានយ៉ាងល្អឲ្យក្រុមជម្រើសជាតិមីយ៉ាន់ម៉ានាំមុខទៅលើកម្ពុជា2ទល់នឹងបាទចុងអងហើយឥឡូវនេះលោកអញ្ញាកដាលផ្លុំកញ្ចែបញ្ចប់ការប្រកួតទៅហើយអបអរសាទរដល់ក្រុមជម្រើសជាតិមីយ៉ាន់ម៉ា